10 លានឥឡូវនេះមកដល់ពលានហើយហើយយើងកំពុងតែរៀបចំលានយន្តហោះពូយតុងភ្នំពេញលានយន្តហោះភ្នំពេញឥឡូវនេះយើងកំពុងតែមកដល់ហើយ